Tôm bóng bóng chơi subscribe nâng xe nhà rút cập đăng nơi lời chân đại xe vật tầng ốc nha. Đảm bây tư tu bán video thamay play play chỉ riêng rốt ngày. Bạn xong xoá cũng bây mật tiếng ốc nửa ta mặt đài xong cùng YouTube tiếng ốc nha. Bạn dưới một tàm tàm nửa bò rồi mình thamay mùi tiết hỏi. Khơi bà đây mình chết khôi trong xa chết dọc xe khmer áo đê chìa mùi bà đây. Ta là tập hồn mình nặng xa màn. Và trong đăng thà là tập hồn dạng này ta tàm tàm chìa mùi chìa bà tiếng ốc nha. សម័យបច្ចុប្បន្ននេះរឿងរ៉ាវស្នេហាពិតជាពិបាកយល់ណាស់សម្រាប់អ្នកនៅលាវមានសង្សារហើយបែកបាក់សង្សារផ្លាស់ប្ដូរគ្នាឥតឈប់ប្រើបាល់សម្រាប់អ្នកមានប្តីប្រពន្ធវិញមានការបែកបាក់មិនចោះសម្រងគ្នាឈ្លោះគ្នាមិនចេះចប់មិនចេះហើយប្តីលួចមានស្រីធ្វើបាបចិត្តប្រពន្ធនិងកូនឯមនុស្សស្រីមួយចំនួនក៏មានដូចគ្នាដែរគឺមានប្តីហើយទៅមានប្រុសថ្មីកឹកទៅពិតជាពិបាកមើលចិត្តមនុស្សណាស់ប៉ុន្តែក៏មានប្តីប្រពន្ធជាច្រើនដែលមានភាពស្មោះត្រង់រវាងគ្នាស្រឡាញ់ចិត្តនឹងចិត្តមិនប្រែប្រួលទៅរកថ្មីចេះស្រឡាញ់គ្នាជួយចិត្តគ្នាទោះបីពេលខ្លះមានការប៉ះពៀពាកសម្ដីគ្នាបន្តិចបន្តួចមែនតែគេចេះអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកមិនយករឿងតូចធ្វើជារឿងធំហើយបែកបាក់គ្នានោះទេការយល់ចិត្តគ្នាជារឿងសំខាន់ណាស់ដែលប្តីប្រពន្ធគួរធ្វើវាជាប្រចាំភាពបន្តុកចិត្តគ្នាអាចបង្កឲ្យមានការសង្ស័យទៅលើគ្នាដែលអាចប៉ះពាល់ទៅដល់ចំណងអាពាហ៍ពិពាហ៍ខំសាងជាមួយគ្នាជាយូរណាស់មកហើយបើខ្លាចជាប្តីប្រពន្ធហើយគួរតែមានភាពជឿជាក់ទុកចិត្តលើគ្នាទៅវិញទៅមកទើបគ្រួសារមានសុភមង្គលប្រុសមិនត្រូវក្បត់ចិត្តស្រីឯស្រីក៏ពុំគួរមានប្រុសផ្សេងទៀតដែរការមិនទុកចិត្តគ្នានេះហើយបានធ្វើជានេះហើយបានជាអ្នកខ្លះហ៊ានយកស្រីដតីមកសាកចិត្តប្តីទៀតផងដូចជាវីដេអូខាងក្រោមនេះអញ្ចឹងក្នុងសាច់រឿងខាងក្រោមស្ត្រីជាប្រពន្ធព្រោះតែចង់ដឹងនិងចង់សាកចិត្តប្តីថាមានភាពស្មោះត្រង់ដែរឬទេភាពស្អាតស្អំរបស់ប្តីនាងមានប៉ុណ្ណានាងបាននាំនារីវ័យក្មេងសាច់សខ្ចីម្នាក់មកសាកចិត្តប្តីដោយឲ្យនារីនោះចូលទៅគេងក្បែរប្តីរបស់ខ្លួនក្រោយពេលប្តីដឹងខ្លួននៅពេលព្រឹកមានការភ្ញាក់ផ្អើលនិងងឿឆ្ងល់ជាខ្លាំងដោយសារតែមិនដឹងថានាងមកគេជាមួយខ្លួនតាំងពីពេលណាតែសម្រាប់ប្តីក្រោយពេលដឹងថានាងចូលមកគេងក្បែរខ្លួនក៏មិនបានប៉ះពាល់ដល់នាងដែរគ្រាន់តែឆ្ងល់ក្នុងចិត្តថាហេតុអ្វីនាងមកគេងក្នុងបន្ទប់របស់ខ្លួនបែបនេះក្រោយមកប្រពន្ធបានមកដល់បន្ទប់ហើយបានឃើញក្នុងបន្ទប់ប្តីមានមនុស្សស្រីស្រស់ស្អាតម្នាក់នាងជាប្រពន្ធបានស្ដីបន្ទោសឲ្យប្តីខ្លាំងខ្លាំងថាប្តីមនុស្សមិនល្អប្រុសក្បត់នាំស្រីក្មេងមកកេងទៅដល់ផ្ទះធ្វើបាបចិត្តប្រពន្ធរីឯប្តីខំរកពាក្យមកនិយាយតវ៉ាជាមួយនឹងប្រពន្ធដោយសារតែខ្លួនមិនដឹងរឿងដោយប្រពន្ធបានចោទនោះទេក្រោយមកទៀតប្រពន្ធរំភើបចិត្តមែនទែនដោយសារតែការសម្ដែងសាកចិត្តនោះបានបង្ហាញថាប្តីខ្លួនពិតជាមានភាពស្មោះត្រង់ជាមួយនឹងប្រពន្ធណាស់បាទគឺអត្ថបទនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់ទៅតាមដាននៅព័ត៌មានទី2វិញម្ដងបាទចំពោះព័ត៌មានទី2នេះតកតងជាមួយនឹងវិស្វករម្នាក់ដែលបានបាត់ខ្លួនវិស្វករ7ឆ្នាំបែរប្រទេសឃើញនៅក្នុងរថយន្តបាទទន្លេគួរឲ្យភ្ញាក់ផ្អើលជារឿងគួរឲ្យភ្ញាក់ផ្អើលនឹងមនុស្សស្មានមួយដែលគេរកឃើញសាកសពសល់តែគ្រោងឆ្អឹងបុរសម្នាក់នៅក្នុងរថយន្តលិចទឹកកប់ខក់នៅក្នុងស្រុកមួងដល់គេសន្និដ្ឋានថាជាវិស្វករដែលបានបាត់ខ្លួនកាលពី7ឆ្នាំមុនផងដែរជនរងគ្រោះមានឈ្មោះរឿងរិទ្ធចិត្តធរអាយុ32ឆ្នាំរស់នៅខេត្តខុនកែនបាត់ខ្លួនក្នុងឆ្នាំ2011អតពលកលាករត្រីយ៉ាថ្លុងរត់ដែលបូកជាមួយនឹងហែទឹកនិងជីកង់
ដែលកំពុងតែរៀនហែលទឹកនៅវៀតណាមណាមខៅតំបន់ថាថាងជាអ្នកប្រទះឃើញរថយន្តលិចទឹកដំបងគេទើបរាយការណ៍ជូនសមត្ថកិច្ចបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងផងដែរអញ្ញាធិបតេយ្យបានរកឃើញក្រុមឆ្អឹងដបថ្នាំសម្រាប់សត្វល្អិតគ្រឿងអលង្ការមានតម្លៃនិងអត្តសញ្ញាណប័ណ្ណនៅក្នុងរថយន្តរីឯលោកស្រីស្រីបាទតោរីឯលោកស្រីច័ន្ទជាអនុប្រធានស៊ើបអង្កេតប្រចាំប៉ោះប៉ូលីសស្រុកមួងខេត្តចន្ទបុរីបានអះអាងកាលពីថ្ងៃប្រហោះថាតាមរយៈការត្រួតពិនិត្យស្លាកលេខឡានបង្ហាញថាម្ចាស់រថយន្តពិតជាពិតប្រាកដនៅអាយុ35ឆ្នាំជារបស់សាស្ត្រាចារ្យសាកលវិទ្យាល័យមួយរស់នៅក្នុងខេត្តភាគខាងត្បូងនៃប្រទេសស្ត្រីម្នាក់បានចេញមុខអះអាងទាំងទឹកភ្នែកថាឆ្អឹងទាំងនោះជារបស់មិត្តប្រុសរបស់នាងឈ្មោះរឿងរិទ្ធដែលបានបាត់ខ្លួនកាលពី7ឆ្នាំមុនគ្រួសារសាច់ញាតិជនរងគ្រោះបានដាក់ពាក្យបណ្ដឹងចំពោះការបាត់ខ្លួនទៅកាន់ប៉ូលីសក្នុងឆ្នាំ2011រួចហើយដែរតែគ្មានដំណឹងសោះយោងតាមប្រភពដដែលបានបន្តទៀតថាអំឡុងពេលបាត់ខ្លួនរឿងរិទ្ធធ្វើការជាវិស្វករនៅក្នុងរោងចក្រក្រដាស់មួយកន្លែងក្នុងខេត្តប្រាឈិនបុរីហើយមុនពេលបាត់ខ្លួនគាត់បានទៅលេងនាងនៅសាកលវិទ្យាល័យក្នុងខេត្តចន្ទបុរីពេលនោះនាងកំពុងសិក្សាថ្នាក់អនុបណ្ឌិតពេលចេញពីរៀនព្រឹកនាងក៏បានឲ្យមិត្តប្រុសជូនទៅផ្ទះវិញអំឡុងពេលជជែកគ្នាលេងតាមផ្លូវគាត់បានប្រាប់នាងថាគាត់ធុញថប់តបប្រមល់ខ្លាំងណាស់ដោយសារតែការងារនិងរឿងគ្រួសារនាងបាននិយាយផ្ដល់កម្លាំងចិត្តកុំឲ្យគិតច្រើនពេកនិងប្រាប់ឲ្យគាត់ទៅយកនាងនៅម៉ោង8យប់ក្រោយរៀនចប់នៅថ្ងៃដដែលប៉ុន្តែនៅយប់នោះគាត់មិនបានមកយកនិងមិនអាចតាក់ទងបានតាំងពីពេលនោះរហូតមកដល់ពេលរកឃើញនេះការស៊ើបអង្កេតបឋមរកឃើញថាគាត់ទំនងជាអត្តឃាតបើកចូលទន្លេដោយយោងទៅតាមវត្ថុតាងបន្សល់ទុកក្នុងរថយន្តហើយពេលនេះប៉ូលីសកំពុងតែស៊ើបអង្កេតបន្តក្នុងករណីនេះផងដែរបាទនេះគឺជាករណីមួយតទៅជាមួយនឹងបុរសម្នាក់ដែលជាវិស្វករប្រហែលជាគាត់ធ្វើអត្តឃាតគាត់បានជីកឡានចុះទៅក្នុងទឹកហើយបាត់ខ្លួនគ្មានអ្នកណាដឹងរយៈពេល7ឆ្នាំតែពេលមានបរិសម្នាក់ឃើញក៏ស្វែងរកមកឃើញសល់តែក្រងឆ្អឹងហើយនឹងរបស់របរមានតម្លៃដូចជាតាក់ស៊ីនៅបានកបោកលុយអីនៅក្នុងឡានជាមួយនឹងលោកផងដែរបាទគឺ7ឆ្នាំនៅក្នុងទឹកគឺឡានក៏ផ្ទិចអស់ដែរគឺមនុស្សក៏គ្មានសល់សាក់សោះតែគឺសល់តែក្រងឆ្អឹងតែប៉ុណ្ណោះបាទគឺព័ត៌មាននេះឆ្នាំសេវ៉ាត់ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា